ជំរាបសួរបងប្អូនម៉ែបងប្អូនបាទទាំងអស់គ្នាបាទ NX 200 T បាទថ្មីមែនទែនបងប្អូនបងបាទឆ្នាំ2016បាទឡានស្អាតបងប្អូនណាបាទមកមើលរូបភាពឡានមកជុំទាំងអស់គ្នាបាទនេះបាទពុកម៉ែបងប្អូនបាទថ្មីមែនទែនបាទសម្រាប់បាទ NX 200 T បាទឆ្នាំ2016ប្រភេទបាទ Sport បាទ Sport Sin បាទគុជ3បាទបេតុង4ប៉ង1ពុកម៉ែបងប្អូនបាទបាទលេងមកហើយមកជុំហើយពុកម៉ែបងប្អូនសបកកង់ថ្មីយ៉ាងថ្មីបាទទឹកថ្នាំស៊ីនមកជុំបាទធានាឲ្យអត់មានប្រវត្តិបុកប៉ះពីអីទេបាទកញ្ចក់ UV ហើយបិទហើយអស់ហើយនិយាយរួមគឺថ្មីយកតែម្ដងពុកម៉ែបងប្អូនបាទយកទៅគឺអត់មានធ្វើអីទៀតទេបាទយកទៅចាក់តសាំងជីបាទឡានស្អាតណាពុកម៉ែបងប្អូនបាទ016បាទហើយពណ៌អែមទៀតណាពុកម៉ែបងប្អូនអានេះមិនមែនពណ៌សកម្មៃទេណាអានេះពណ៌016នេះពណ៌ស្អាតណាពុកម៉ែបងប្អូនបាទវារឿងពណ៌បៃសមកស្អាតមែនតើពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍បាទតាក់ទងមកបានបាទលក្ខខណ្ឌឡានគឺធានាជូនអត់មានប្រវត្តិបុកប៉ះពីបាទទឹកថ្នាំស៊ីនមជ្ឈមបាទប្រភេទបាទក្នុងក្រៅថ្មីបាទបាតអត់ច្រេះបាទម៉ាស៊ីនប្រអប់លេខអេមបាទគ្រឿងក្រោមស្ងាត់បាទតិចទៀតបាទថតឲ្យពុកម៉ែបងប្អូនមើលទាំងអស់ណាបាទប្រភេទឡានថ្មីបាទពុកម៉ែបងប្អូនបាទអត់មានកន្លែងទាស់ទេបាទសម្រាប់200ទេបាទឆ្នាំ2016ប្រភេទបាប៉ុង1បាទប្រភេទឡានស្អាតណាបាទស្អាតមែនតើពុកម៉ែបងប្អូនបាទនេះរៀងរូវអីគឺអេមតែម្ដងទឹកថ្នាំអីក៏នៅអេមបាទសាច់ដែកក៏នៅអេមមកមើលខាងក្នុងបាទលេងកាបោនដៃទ្វាហើយម៉ាសេតពុកម៉ែបងប្អូនបាទហើយម៉ាសេតពុកម៉ែបងប្អូនណាក្នុង Cherry បាទស្អាតមែនតើបាទពុកម៉ែបងប្អូនអាចបាទតាក់ទងមកបានបាទមកមុនបានមុនបាទថ្មីណាបាទជារួមបាទបងប្អូនយកទៅប្រើប្រាស់គឺដឹងតែអេមបាទហើយចង់រំលោះក៏បានវៃដូក៏បានទិញដាច់ក៏បានមកបាទតម្លៃល្មមប្រើបាទធានាក្រោមទីផ្សារបាទធានាក្រោមទីផ្សារជូនពុកម៉ែបងប្អូនលក្ខខណ្ឌឡានដូចធានាខាងដើមអញ្ចឹងគឺអត់មានឲ្យកន្លែងអត់មានឲ្យទាស់ទេបាទធានាបុកប៉ះពីអីជូនបាទម៉ាសេតពុកម៉ែបងប្អូនបាទក្នុងថ្មីបាទក្រៅថ្មីបងប្អូនដែលឆ្លាញ់ប្រភេទ NX ដូចនិយាយខាងដើមអញ្ចឹងបាទយកទៅប្រើបាទសម្រាប់មួយគ្រឿងនេះគឺអេមហ៎បាទគ្រឿងក្រោមអេមម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទទឹកថ្នាំស៊ីនបាទសាច់ដែកស្អាតអត់ពុកអត់ច្រេះបាទអេមមែនទែនបាទស្អាតហ៎នេះខ្ញុំឲ្យពុកម៉ែបងប្អូនមើលណាបាទខាងក្រោយមានរីដូបាទហើយនេះពុកម៉ែបងប្អូននេះខ្ចៅខ្ចងបាទទ្វារក្រោយអីនេះគឺអត់មានបាទគូតក្រោយអត់មានស្នាមដោះនេះណាពុកម៉ែបងប្អូនបាទមានន័យថាឡានហ្នឹងបាទវាអត់មានបុកប៉ះពីអីទេបើមានបុកប៉ះពីវាមានស្នាមដោះបាទអញ្ចឹងណាបាទនិយាយរួមធានាជូនពុកម៉ែបងប្អូនតែម្ដងបាទសម្រាប់ NX មួយគ្រឿងនេះបាទ 200T បាទឆ្នាំ2016ឥឡូវបងប្អូនមកមើលប្លុកម៉ាស៊ីនទៀតបាទកុំឲ្យថាមើលតែពីមុខអើមើលតែពីក្រោយអត់បានមើលពីមុខនេះប្លុកម៉ាស៊ីនខ្ចីហ្នឹងបាទឲ្យឥឡូវឲ្យបងប្អូនមើលនៅខ្ចៅខ្ចៅខ្ចងនេះនេះបងប្អូននេះខ្ចីហ្នឹងណាអត់មានស្នាមដោះទេពុកម៉ែបងប្អូនប្រភេទឡានថ្មីគឺចឹងបាទបាទប្រភេទឡានដែលអត់ធ្លាប់ដោះដវល់អត់ធ្លាប់ដោះស្ពល់អត់ធ្លាប់អីគឺអត់មានប៉ះពីអីទេបាទនិយាយរួមគឺធានាឲ្យពុកម៉ែបងប្អូនណាទាំងសងខាងនេះពុកម៉ែបងប្អូនបាទឲ្យបងប្អូនមើលក្នុងវីដេអូហ្នឹងមកបាទបាទមិននិយាយតែមាត់ទេថតឲ្យពុកម៉ែបងប្អូនមើលចឹងមកបាទស្អាតណាពុកម៉ែបងប្អូនបាទសម្រាប់ 200 ទេបាទមួយគ្រឿងនេះបាទឆ្នាំ2016បាទយារួមអត់ទាស់ហេពុកម៉ែបងប្អូនបាទមកមុនបានមុនបាទចាប់អារម្មណ៍លើប្រភេទបាទ NX 200T បាទឆ្នាំ2016ពុកម៉ែបងប្អូនអាចបាទឆាតសួរនាំបានបាទតាម Telegram ក៏បានបាទតាមបាទលេខដៃក៏បានតាម Page ក៏បានពុកម៉ែបងប្អូនណាបាទ Ri Island បាទធានាជូនពុកម៉ែបងប្អូនបាទអត់មានប្រវត្តិបុកប៉ះពីអីទេបាទម៉ាស៊ីនប្រអប់លេខគ្រឿងក្រោមបាទគឺអេមទាំងអស់ណាបាទអីអត់ច្រេះទេបាទមានសេវាកម្មបងរំលោះក៏បានវាយដូក៏បានតិចដាច់ក៏បានពុកម៉ែបងប្អូនបាទលក្ខខណ្ឌឡានគឺធានាថាថ្មីជូនពុកម៉ែបងប្អូនតែម្ដងបាទចាប់អារម្មណ៍តាក់ទងមកបាទអរគុណច្រើនបាទជម្រាបលា